បាទនេះអរគុណបងប្រុសបានកំងពូជបាភ្លីមកគូកំងយូណានទឹកដោះគោមកគូកំងម៉ុងហ្គោលកស្មើមកគូបាទនេះរៀបចំហើយបាទចាំមកផ្ញើចេញជូនស្អាតណាបាទដូចជាបងនៅខាងកំពង់ធំណាបាទនេះបាទនេះមើលផែនវាស្អាតស្អាតណាហើយមួយឈ្មោះមួយបាទនេះមើលសកាស្អាតស្អាតណានេះនេះបាភ្លីណានេះនេះនេះមន់ខ្មៅបាទមន់ខ្មៅសាច់ខ្មៅក្រឹបបាទចាំមើលតាមម្ដងទៅនេះសាច់ខ្មៅក្រឹបតែម្ដងបាទបាទមើលយូណានសាច់មើលសាច់យូណានខ្មៅក្រឹបហ្នឹងបាទនេះបាទវិញបាទសកាស្អាតនេះសកាវាបាទសកាបាទនេះអរគុណមកណាអឺរៀបចំស្អាតស្អាតនេះបាទ